អនុបတ်តុបចិត្តពីខែប្រជាជនវៀតណាមមួយចំនួននាំគ្នាប្រកាសលក់ដីលក់ផ្ទះតិចបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលប្រទេសវៀតណាមបន្ទាប់ពីមានករណីផ្ទុះនៃជំងឺកូវីដដេលតានិងជំងឺកូវីដអាល់ហ្វាដែលធ្វើឲ្យប្រជាជននៅក្នុងប្រទេសនេះត្រូវបានបិទគប់រយៈពេលជិត2ខែមកហើយហើយធ្វើឲ្យប្រជាជននៅក្នុងប្រទេសនេះជាពិសេស អ្នកដែលរោគចំណូលបានទាបប៉ះពាល់មុនគេអ្នកដែលរោគចំណូលបានមធ្យមប៉ះពាល់បន្ទាប់អ្នកដែលរោគចំណូលបានគួសមនិងប៉ះពាល់បន្តបន្ទាប់ឥឡូវនេះអ្នកដែលរោគចំណូលបានទាបជាងគេគឺត្រូវបានប្រកាសលក់ផ្ទះលក់ដីជាបន្តបន្ទាប់ដើម្បីយកលុយមកដោះស្រាយបញ្ហាសងធនាគារមីក្រូហិរញ្ញវត្ថុដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลน์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតជំងឺកូវីដបានធ្វើឲ្យវៀតណាមហាក់បីដូចជាជួបវិបត្តិសេដ្ឋកិច្ចខ្លាំងដោយមានទំនិញជាច្រើនបានជាប់កាំងស្ទះព្រោះពិបាកនាំចេញទៅក្រៅប្រទេសក្រោយពីប្រកាសបិទគិតចាប់តាំងតែពីថ្ងៃទី 8 ខែកក្កដាឆ្នាំ2021មកថ្មីៗនេះប្រជាជនវៀតណាមជាច្រើនគ្រួសារបានជួបបញ្ហាខ្វះខាតថវិកា ព្រោះបាត់បង់ប្រាក់ចំណូលដោយមានអ្នកខ្លះបានដាក់លក់ផ្ទះលក់ដីធ្លីនិងទ្រព្យសម្បត្តិរបស់ពួកគេដើម្បីដោះស្រាយបញ្ហាបំណុលក៏ដូចជាបញ្ហាគ្រួសារមួយគ្រាបើយោងទៅតាមប្រភពព័ត៌មានក្រៅស្រុកបានចេញផ្សាយឲ្យដឹងថាប្រជាជនដែលមានបញ្ហាហិរញ្ញវត្ថុភាគច្រើនគឺជាអ្នកខ្ចីប្រាក់ធនាគារ នឹងអ្នកជាប់បង់រំលោភផ្ទះរំលោភដីដោយពួកគេបានសម្រេចចិត្តលក់ទ្រព្យសម្បត្តិដែលជាអចលនទ្រព្យបានទិញនឹងមានជាប់ខ្លួនដើម្បីសងត្រឡប់ទៅកាន់ធនាគារនិងទៅកាន់ដីទាំងនោះវិញនៅក្នុងនោះម្ចាស់អាផាតមិនមួយនៅឯទីក្រុងធូដូចគឺបានប្រាប់ថាខ្លួនគាត់បានខាតបង់ប្រាក់ជាង 5,000 ដុល្លារដោយបង្ខំចិត្តដាក់លក់អាផាតមិនដែលធ្វើការបង់រំលោះជាមួយនឹងភរិយាក្រោយពីប្រាក់ចំណូលរបស់គាត់ទាំងពីរបានធ្លាក់ចុះជាង100,000ដែលនៅឯទីក្រុងប៊ីងជីងគឺបានបង្ហាប់ឲ្យដឹងថាគាត់បានជួបរឿងស្រដៀងគ្នាដោយបានសម្រេចចិត្តដាក់លក់អាផាតមិនរបស់ខ្លួនដែរ ដោយសោកចិត្តខាតបង់ប្រាក់ចំនួន4,400 ដុល្លារសិនបន្ថែមពីលើនេះម្ចាស់ដីធ្លីមួយចំនួនក៏បានប្រាប់ថាខ្លួននឹងបានសម្រេចដាក់លក់ដីជាបន្តបន្ទាប់របស់គាត់នៅក្នុងតម្លៃដើមដើម្បីយកលុយនឹងយកទៅដោះស្រាយបញ្ហាក៏ដូចជាខាតពី200 ដុល្លារឬក៏ខាតលើសពីនឹងទៅទៀតក៏យើងត្រូវតែធ្វើវា ក្រៅតែពីនេះគឺមានម្ចាស់អចលនទ្រព្យអ្នកវិនិយោគទុនជាច្រើនអ្នកទៀតដែលបង្ខំចិត្តលក់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនដើម្បីដោះស្រាយបញ្ហាហិរញ្ញវត្ថុផ្ទាល់ខ្លួននោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like